ទស្សនជនជាទីមេត្រីបើតាមការបកស្រាយរបស់អ្នកជំនាញអន្តរជាតិមួយរូបបានបញ្ជាក់ឲ្យដឹងថាការដាក់ទណ្ឌកម្មសេដ្ឋកិច្ចប្រឆាំងទៅនឹងទូគីគឺប្រៀបបានទៅនឹងការដាក់ទោសប្រហារជីវិតលើរដ្ឋាភិបាលរបស់ប្រធានាធិបតីអឺដូកាន់ដែលកំពុងបើកប្រតិបត្តិការយោធាប្រឆាំងទៅនឹងក្រុមសកម្មប្រយុទ្ធខឺតនៅតំបន់ភាគខាងជើងប្រទេសសេរីការដាក់ទណ្ឌកម្មសេដ្ឋកិច្ចប្រឆាំងនឹងទូគីគឺប្រៀបបានទៅនឹងការដាក់ទោសប្រហារជីវិតលើរដ្ឋាភិបាលរបស់ប្រធានាធិបតីអឺដូកាន់ដែលកំពុងបើកប្រតិបត្តិការយោធាប្រឆាំងក្រុមសកម្មប្រយុទ្ធខឺតនៅតំបន់ភៀកខាងជើងប្រទេសសេរីនេះបើតាមការបកស្រាយពីអ្នកជំនាញអន្តរជាតិមួយរូបដែលត្រូវបានដកស្រង់និងចេញផ្សាយដោយសារព័ត៌មាន Sputnik នៅរសៀលថ្ងៃច័ន្ទទី14ខែតុលាឆ្នាំ2019លោក Abdullah Bokhert អ្នកជំនាញផ្នែកកិច្ចការអន្តរជាតិដែលជាប្រធានមជ្ឈមណ្ឌល Stockholm ដើម្បីសេរីភាពឬ Stockholm Center for Freedom ធ្វើការកត់សម្គាល់បែបនេះនៅក្នុងបទសម្ភាសន៍ជាមួយ Sputnik កាលពីថ្ងៃអាទិត្យនឹងបន្ទាប់ពីប្រធានាធិបតីអាមេរិកលោក Donald Trump បានប្រមានថានឹងដាក់ទណ្ឌកម្មសេដ្ឋកិច្ចយ៉ាងធ្ងន់ធ្ងរជាទីបំផុតប្រឆាំងទូគីជំវិញប្រតិបត្តិការយោធារបស់សម្អាតក្រុមសកម្មប្រយុទ្ធខឺតនៅភៀកខាងជើងប្រទេសសេរីលោក Bokhert បានបញ្ជាក់ទៀតថាសេដ្ឋកិច្ចទូគីគឺអាស្រ័យយ៉ាងខ្លាំងលើពាណិជ្ជកម្មនិងការវិនិយោគពីខាងក្រៅដូច្នេះហើយការដាក់ទណ្ឌកម្មសេដ្ឋកិច្ចប្រឆាំងនឹងទូគីគឺប្រៀបបានទៅនឹងការដាក់ទោសប្រហារជីវិតលើរដ្ឋាភិបាលរបស់លោកប្រធានាធិបតីអឺដូកាន់ព្រោះវាអាចនឹងធ្វើឲ្យសេដ្ឋកិច្ចទូគីគឺខ្សោយធនប៉ុន្តែទោះជាយ៉ាងនេះក្តីអ្នកជំនាញរូបនេះយល់ថាលោកដូណាល់ត្រាំនិងលោកអឺដូកាន់ប្រកាសជាមានកិច្ចព្រមព្រៀងសម្ងាត់ជាមួយគ្នាមិនខានមុននឹងទីក្រុងអង្ការ៉ាធ្វើប្រតិបត្តិការយោធាដោយមិនមានការរារាំងពីសហរដ្ឋអាមេរិកខណៈកងទ័ពអាមេរិក 1,000 នាក់បានដកខ្លួនចេញពីតំបន់ដែលទូគីនឹងខឺតកំពុងវាយប្រយុទ្ធគ្នាហើយលើពីនេះទៅទៀតការបើកភ្លើងបៃតងឲ្យយោធាទូគីវាយលុកចូលតំបន់ភៀកខាងជើងសេរីក៏បានដល់ផលប្រយោជន៍ឲ្យលោកត្រាំនោះគឺជួយសម្រេចការសន្យាដកទ័ពអាមេរិកចេញពីសេរីដែលលោកផ្ទាល់ធ្លាប់បានសន្យាជាមួយប្រជាជនអាមេរិកហើយមិនតែប៉ុណ្ណោះលោកក៏បានទម្លាក់ការទទួលខុសត្រូវលើពួក IC ទៅឲ្យលោកអឺដូកាន់ផងដែរគូបញ្ជាក់ថាប្រតិបត្តិការយោធាប្រឆាំងនឹងក្រុមសកម្មប្រយុទ្ធខឺតរបស់ទូគីបានឈានដល់ថ្ងៃទី6ហើយពេលនេះយោធាទូគីបានរុកចូលកាន់តែជ្រៅក្នុងទឹកដីសេរីស្របពេលមានសេចក្តីរាយការណ៍ជាច្រើនថាកងទ័ពខឺតនិងកងទ័ពរដ្ឋាភិបាលសេរីបានឈានដល់កិច្ចព្រមព្រៀងមួយដើម្បីទប់ទល់នឹងការវាយលុកពីសំណាក់យោធាទូគីដល់ឡៃក្រៅពីសហរដ្ឋអាមេរិកសហភាពអឺរ៉ុបក៏បានគម្រាមដាក់ទណ្ឌកម្មសេដ្ឋកិច្ចប្រឆាំងនឹងទូគីផងដែរដោយក្នុងនោះប្រទេសអាល្លឺម៉ង់និងបារាំងបានប្រកាសមុនគេគឺការផ្អាកការលក់សភីវុធឲ្យទីក្រុងអង្ការ៉ាប៉ុន្តែទីក្រុងអង្ការ៉ាបានប្រមានតបវិញថាខ្លួននឹងប្រើប្រាស់គ្រប់មធ្យោបាយដើម្បីប្រឆាំងមុខនឹងទណ្ឌកម្មសេដ្ឋកិច្ច